ពីបបានណាដែរអត់តន់គ្រប់ម៉ោងក៏គេទេខ្ញុំលបីជ័យផ្ងាយតែអត់តន់គ្រប់ម៉ោងខ្ញុំគ្នាឲ្យជ័យមរៀងដងឲ្យព្រមខ្លាំងម៉ាគឺនៅ4ទៀតគេចាប់អានេះបើហើយអេលុលុអោយកយកអស់ដែរខ្ជិលទៅណាវាបានណាដែរអត់តន់គ្រប់ម៉ោងក៏គេទេខ្ញុំលបីជ័យម៉ែតែអត់តន់គ្រប់ម៉ោងខ្ញុំគ្នាឲ្យជ័យមរៀងលោកចិត្តម៉ាលៀងអៀមហ៎ម៉ែមជាបាញ់អ្នកកាប់ជិះលោឡាមានណាយច្រឡំយ៉ាងអៀមអៀមចាប់អារឿងចាប់ដល់បីមិនចាំហើយទី3ដែរកាប់អត់ទេដំណើរចឹងមែនអូកន្លែងចាប់ទេគេចេះបរោះណាគេចេះបរោះខ្វាយលូយើងតែថតដល់ដូចកន្លែងខ្វាយខាងនោះមានគូទេដល់ថតគូនេះម្ចាស់គូខ្លះគេក្តីឲ្យថតឬអីដល់យកថតយកទៅណា
cứ phạt phọt cú rõ bàn đấy. Đang ở vùng quay mà chúng nó buôn đi cái dạng này phải hay ê lũ lũ ơ vào dốc vô được ớt ê chiêu tàu nè Mm-hmm.